សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយប្រតិកម្មទៅលើវីដេអូបច្ចេកទេសដែលគេផ្សាយនៅលើ Facebook ឬក៏ YouTube ហើយអ្នកទាំងអស់គ្នាក៏ធ្លាប់មើលវីដេអូទាំងអស់នោះដែរហើយក៏អ្នកទាំងអស់គ្នាក៏ធ្លាប់មានមតិយោបល់ពេញចិត្តមិនពេញចិត្តឬក៏វ័យនៅក្នុងនឹងដែរហើយអ្នកទាំងអស់គ្នាក៏ប្រហែលជាឆ្ងល់ថាចុះបើសិនបើអ្នកបច្ចេកទេសកសិកម្មគេមើលគេឃើញហើយតើគេមានប្រតិកម្មយ៉ាងម៉េចអញ្ចឹងវីដេអូថ្ងៃនេះគឺបែបហ្នឹងខ្ញុំនឹងមើលរួចធ្វើប្រតិកម្មទាំងអស់គ្នាទោះបីជាពេញចិត្តក្តីមិនពេញចិត្តក្តីសូមចាត់ទុកថាវាជាការធ្វើដើម្បីកំសាន្តអារម្មណ៍ So please don't keep it in mind and don't try to make it too serious on that. It's just for entertaining. And what I'm gonna do next is I will try to type my keyword in YouTube search box and then which video gonna pop up in front of me. I will pick one randomly and do reaction on that. So please don'tmake it too serious just for entertaining okay ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាបើសិនបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនឹងក៏សូមជួយ like ឬក៏ subscribe ទៅក្នុង channel YouTube របស់ Nan Agro Up ហើយ website គឺ www.nanagroup.org ដើម្បីគាំទ្រទាំងអស់គ្នាពីព្រោះរាល់សកម្មភាពដែលខ្ញុំនឹងធ្វើគឺខ្ញុំនឹងធ្វើឲ្យមានប្រយោជន៍ទៅដល់អ្នកកសិកម្មយើងមាន conflict between real technique andthe fake some different idea from the អ្នកនិពន្ធដែលគេធ្វើសម្រាប់ជាព័ត៌មានប៉ុន្តែអ្នកខ្លះគេធ្វើសម្រាប់ផ្ដល់បច្ចេកទេសឲ្យយើងអញ្ចឹងខុសគ្នាអញ្ចឹងអ្នកទាំងអស់គ្នាមានសិទ្ធិវាតម្លៃហើយនឹងជួយផ្សព្វផ្សាយអូខេអរគុណច្រើនអញ្ចឹងឥឡូវមាន keyword រួចហើយបច្ចេកទេសអញ្ចឹងក៏អូខេហើយវាមានរបៀបចំគោនេះបច្ចេកទេសចំគោសាច់អូខេយឺតទៀតសរសៃអស់លុយអ៊ីនធឺណិតThe music is too good for me and I just trying to ជំរាបសួរលោកស្រីប្រិមត្តទ្រូទស្សនិកជនជាទីគោរព Go along with the music របស់អគ្គនាយកដ្ឋានទ្រូទស្សនិកកម្ពុជានៅពេលនេះកម្មវិធីរបស់យើងសូមលើកយកនៅបទយកាក្រោមចំណងជើងថាភាពរីកចម្រើនក្នុងការចិញ្ចឹមគោយកសាច់របស់កសិករលេងគឹមហួរមកផ្សាយជូនលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាស្វែងយល់ដូចតទៅត្រង់យើងខ្ញុំឃើញត្រង់ហ្នឹងគឺការចំណាយទៅលើសម្ភារៈទៅអីហ្នឹងគឺបានអីគឺសរសើរដល់ការចំណាយហើយគាត់បានកាត់បន្ថយបានច្រើនដូចគេឃើញគឺសង្កសីមួយសន្លឹកប្រហែល1000ឬ6 7000អីទេឬក៏បើវែងអាចដល់10000អីទេហើយឈើបាទប៉ុណ្្នឹងបានហើយចាក់សាបអូខេគាត់មានលុយគាត់ចាក់សាបអត់លុយអត់ចាក់សាបទៅប៉ុន្តែកម្ពស់ទៅសកឡោមគឺត្រូវតែខ្ពស់ជាងហ្នឹងហើយទៅសចម្រៀងគឺត្រូវតែ2ម៉ែត្រកន្លះសកឡោមគឺត្រូវតែ4ម៉ែត្រហើយគ្រឹះគឺត្រូវតែកន្លះម៉ែត្រមានន័យថាសំឡោះជីកសំឡោះរសចូលទៅក្នុងដីឲ្យបានកន្លះម៉ែត្រពីព្រោះដើម្បីទប់ស្កាត់ការខ្យល់អូខេអញ្ចឹងហើយជារសកណ្ដាលអត់បាន4ម៉ែត្រទេអញ្ចឹងតោះយើងទៅមើលទៀតគាត់ឲ្យគោស៊ីស្មៅស្រស់យ៉ាល្អដែរល្អដែរប៉ុន្តែចិញ្ចឹមច្រើនឈឺក្បាលបន្តិចហើយពីព្រោះខ្ញុំអត់ដឹងថានៅក្នុងកសិដ្ឋានរបស់គាត់មានអ្វីខ្លះទេប៉ុន្តែ
យើងមើលមកដល់ត្រឹមនេះគឺអត់មានសម្ភារៈអត់មានគ្រឿងយន្តកសិកម្មអីធុនធ្ងន់ទេអញ្ចឹងការដែលធ្វើឲ្យគោស៊ីស្មៅស្រស់បែបនេះគឺបើគោច្រើនបើគោគាត់ចាប់ពី50ក្បាលឡើងគាត់នឹងឈឺក្បាលមែនទែនទៅលើការងារជ្រូតស្មៅឲ្យគោនឹងតោះទៅទៀតលោកលេងកឹមហួរគឺជាកសិករម្នាក់លោកពូលេងកឹមហួរការចិញ្ចឹមគោយកសាច់លក់អូខេគាត់ជោគជ័យហើយខ្ញុំតាំងគោស្រុកបារាយខេត្តកំពង់ធំលោកបានឲ្យដឹងថាការអ្វីដែលខ្ញុំចាប់អារម្មណ៍ទៅលើនឹងគឺបាតក្រលរបស់គាត់គឺ clean មែនទែនគឺស្អាតមែនទែនបាទគាត់ធ្វើអញ្ចឹងប្រចាំឬក៏គាត់ធ្វើអញ្ចឹងសម្រាប់ទទួលអ្នកថតវីដេអូក៏ខ្ញុំអត់ដឹងដែរប៉ុន្តែការធ្វើបែបហ្នឹងគឺចំណាយពលកម្មច្រើនមែនទែនទឹកទាំងទឹកហើយទាំងការបោសលាងហ្នឹងគឺអ្វីដែលជាអវិជ្ជមានគឺអ្នកអនុវត្តការងារហ្នឹងប្រហែលជាធុញអាចនឹងរត់ចោលគាត់មិនខានប៉ុន្តែមិនដឹងថាគាត់មានបំណងអ្វីបើគាត់ហ៊ានចំណាយក៏ចំណាយលុយទៅលើការធ្វើអាហ្នឹងគឺលុះត្រាតែគាត់បានចំណេញពីការធ្វើហ្នឹងបើមិនគាត់ប្រើបាយអូកាសអញ្ចឹងបាយអូកាសបាយអូកាសខ្មែរយើងប្រើពាក្យថាបាយអូកាសហ្នឹងអញ្ចឹងគាត់នឹងបានផលចំណេញហើយគាត់ចំណាយលុយឲ្យច្រើនមែនទែនទៅលើសកម្មភាពរបស់អ្នកអនុវត្តការងារហ្នឹងអញ្ចឹងប្រហែលជាអាចទៅរួចអូខេប៉ុន្តែបើមិនជាគាត់អត់ចំណាយច្រើនទេប្រើគេមិនដឹងអញ្ចឹងគេនឹងរត់ចោលគាត់មិនខានអូខេតោះទៅទៀតសាឡបងចិញ្ចឹមលើកដំបូងគឺមានគោតែ2ក្បាលប៉ុណ្ណោះក្នុងឆ្នាំ2016ប៉ុន្តែដោយសារការព្យាយាមតស៊ូនិងដោយសារមានការយកចិត្តទុកដាក់បង្ហាត់បង្ហាញពីមន្ត្រីជំនាញផ្នែកការិយាល័យផលិតកម្មនិងបសុព្យាបាលខេត្តកំពង់ធំផងនោះធ្វើឲ្យលោកមកដល់ពេលបច្ចុប្បន្នគាត់លើកសរសើរពីបសុសាស្ត្រនៅមន្ទីរនៅបងមន្ទីរកសិកម្មខេត្តកំពង់ធំគឺគាត់សត្វគាត់ចិញ្ចឹមតែ2ក្បាលទេអ្នកនរគ្នាគាត់ចិញ្ចឹមចាប់ដើមពី2ក្បាលទេអញ្ចឹងវាគឺជាចំណុចដែលដែលយើងត្រូវគិតពិចារណាមានន័យថាគេមិនដែលចាប់ដើមច្រើនទេអូខេបាត់មានគោក្នុងក្រោលរហូតដល់ទៅជាង60ក្បាល What 2010ឥឡូវឡើង60ក្បាលដោយវិធីណាឡើង60ក្បាលដោយវិធីណាអឺចំណេញពីគោទិញគោអឺពី2ទៅ60 impossible គឺមិនអាចទៅរួចទេអឺចំណេញពីវ័យចំណេញពីកោបគោយកសាច់អត់អាចទៅរួចទេចិញ្ចឹមគោយកកូនក៏មិនអាចទៅរួចដែរលក់ដីលក់ដីឬក៏បុលធនាគារអូខេអាចទៅរួចតោះយើងទៅមើលទៀតខ្ញុំនៅភូមិថ្មីនេះខ្ញុំចិញ្ចឹមគោតាំងពី2016មកដំបូងមានតែគោ2ក្បាលឯងច្រឡំមិនលក់ដីយកការប្រភពលុយពីក្រៅណាអើយនិយាយមិនដូចធ្ងន់គោពេកតែវាអត់មានអីខុសទេការដែលយើងខ្ចីបុលធនាគារមកបំពន់គោនឹងចាប់គោយកសាច់គឺចំណេញទេហើយការលក់អចលនៈទ្រព្យណាមួយមក support សកម្មភាពរបស់យើងនៅការងារចិញ្ចឹមគោហ្នឹងគឺជារឿងត្រឹមត្រូវដែរពីព្រោះវាចំណេញច្រើនមែនទែនការងារបំពន់គោចំណេញច្រើនមិនខុសទេហើយគាត់ប្រមូលទុនពីក្រៅយកមកអភិវឌ្ឍកសិកម្មរបស់គាត់គឺមិនខុសដែរគឺជារឿងត្រឹមត្រូវគាត់តែថាខ្ញុំធ្វើដើម្បីកំប្លែងអារម្មណ៍តិចប៉ុន្តែខ្ញុំបញ្ជាក់ម្ដងទៀតក្រែងយកទៅជារឿងចាប់កំហុសថាខ្ញុំនិយាយលេងឌៀមតាមអីអត់ទេគាត់ធ្វើគាត់អភិវឌ្ឍកសិកម្មរបស់គាត់ត្រឹមត្រូវអញ្ចឹងគាត់អាចបានចំណាយទៅលើរោងក្រោតត្រង់អីណាស់ណាទេគាត់ចំណាយទៅលើសាទអញ្ចឹងជាចំណុចវិជ្ជមានទៅលើការងារចិញ្ចឹមគោយកសាច់កម្មផងគោតោះទៅទៀតអាលទេហើយដល់ឆ្នាំ2017ខ្ញុំបាន18ក្បាលរហូតដល់
2019នេះខ្ញុំចាំគោឡើងបានដល់60ក្បាលគាត់បញ្ជាក់ថានៅ17គាត់ឡើងគោ19គាត់ឡើងចំនួនគោប៉ុន្តែគាត់អត់បានបញ្ជាក់ថាវាឡើងដោយរបៀបណាទេអញ្ចឹងសម្រាប់ខ្ញុំជាអ្នកបច្ចេកទេសកសិកម្មខ្ញុំវាតម្លៃថាទុនពីក្រៅអ្នកទាំងអស់គ្នាតិចសុវណ្ណនឹងធ្វើដូចគាត់ប៉ុន្តែត្រូវព្យាយាមរកទុនពីក្រៅមក support ផងអញ្ចឹងទើបអាចទៅរួចអូខេតោះទៅទៀតតង្គោពូចតង្គោ1000គោមីពូខ្ញុំទិញពីអ្នកស្រុកមកអាណាស្អាតស្អាតខ្ញុំយកដាក់សុបនិមិត្តរបស់ខាងយុវឋានដែលឲ្យស្រុកពេទ្យស្រុកខ្ញុំហ្នឹងគាត់យកមកដាក់ឲ្យកាលមុនចាំដាក់បានៅក្នុងតំបន់ហ្នឹងវាដូចអត់សូវល្អដូចសុបនិមិត្តទេថាកានឡើងនេះបានបច្ចេកទេសពីខាងមន្ទីរកសិកម្មនិងប្រធានការិយាល័យពេទ្យសត្វនិងពេទ្យសត្វស្រុកបរាយខ្ញុំហ្នឹងគាត់ចោះមកណែនាំពីដាំស្មៅនឹងចំគោចែកទេសរបស់គាត់បាទបាទជាទូទៅដើម្បីយើងចង់បានការគ្រប់គ្រងផ្នែកបច្ចេកទេសការគ្រប់គ្រងផ្នែកជំនួយពីរដ្ឋគឺយើងត្រូវតែតាក់ទងមន្ត្រីកសិកម្មចឹងអញ្ចឹងគាត់ជាគំរូមួយដែលគាត់រត់ទៅរកមន្ត្រីកសិកម្មឲ្យជួយហើយការរត់ទៅរកជាកសិកម្មឲ្យជួយគឺជាជំរឿនដំបូងបន្ទាប់មកគេជួយតាមលទ្ធភាពរបស់គេពីព្រោះការងាររបស់រដ្ឋគឺគេនៅជួយយើងទៅតាមលទ្ធភាពណាលទ្ធភាពរបស់គេអញ្ចឹងនៅពេលដែលយើងទៅសន្តែដល់ពេលដែលលើសលទ្ធភាពគេអត់ទទួលគុំចោតគេគុំចោតគេគឺព្រោះគេអាចផ្ដល់យើងបានតែប៉ុណ្្នឹងអញ្ចឹងនៅពេលដែលគេអស់អ្វីដែលផ្ដល់យើងហើយយើងក៏មិនត្រូវនៅត្រឹមនឹងដែរយើងត្រូវស្វែងរកប្រភពផ្សេងទៀតដែលជាទុនណាមួយដើម្បីជាទុនផ្នែកបច្ចេកទេសបច្ចេកឯណាមួយដើម្បីអភិវឌ្ឍកសិកម្មរបស់យើងទៅទៀតអូខេពីព្រោះ limit អ្វីដែលគេផ្ដល់នៅពីមន្ត្រីកសិកម្មមកខ្ញុំជឿជាក់ថាវាមានកម្រិតតោះទៅទៀតអង្គគាត់ហ្នឹងកត្តាដែលធ្វើឲ្យកសិករលែងគឹមហួរចិញ្ចឹមគោបានរីកចម្រើនដូចនេះអូរំខានអ្នកទាំងអស់គ្នាទៀតឯងនឹងគឺស្មៅអំបូណេពីហើយអំបូណេពីវានៅក្នុងគ្រួសារតែមួយគ្នាទេអញ្ចឹងគឺប្រភេទហ្នឹងហើយវាមានច្រើនណាស់ឈ្មោះរបស់វាអ្នកខ្លះថាស្មៅដំរីអ្នកខ្លះថាស្ដេចស្មៅខ្លះក៏ថាស្មៅផាក់ឆុងខ្លះក៏ស្មៅCO1 CO2 ខ្លះក៏ Taiwan ប៉ុន្តែបច្ចុប្បន្ននេះគឺផាក់ឆុង1គឺនៅតំណែងលេខ1ហើយអញ្ចឹងបើដាំនេពីកុំភ្លេចផាក់ឆុង1មិនស្មៅខ្ញុំទេប៉ុន្តែនិយាយដើម្បីឲ្យអ្នកទាំងអស់គ្នាស្វែងរកអ្វីដែរល្អប្រសើរអូខេតោះទៅទៀតដោយសារលោកបានដាំស្មៅចំណីសត្វសម្រាប់គុតគងគោរបស់គាត់និងលោកមានបច្ចេកទេសផ្សំចំណីបំពន់ដើម្បីឲ្យគោឆាប់ធំធាត់បានលក់ដីដាំបើឲ្យខ្ញុំមើលស្មៅនឹងឲ្យវាម្លាយថាតើវាជាស្មៅអ្វីមួយ King Grass ផាឆុងឬក៏ CO ឬក៏ Taiwan ខ្ញុំអាចវាម្លាយបានទេតើតែចាប់ក៏តែយកទៅចាប់ទៅកាន់ខ្ញុំអាចវិញម្លាយបានខ្លះហើយគាត់តែយកមកវិភាគទើបអាចដឹងថាវាជាស្អីពិតប្រាកដអញ្ចឹងវាស្រៀងគ្នាទេវាស្រៀងគ្នាមែនទេគាត់តែ King Crush ហ្នឹងគឺខុសគេដាច់ស្លាស់បងហើយស្លឹកដែលមានប្រភេទលឿងអញ្ចឹងគឺវានៅប្រភេទ CO វាអត់មែន Taiwan ក៏វាអត់មែន Phachong ដែរអញ្ចឹងខ្ញុំសង្កេតថាវានៅអំបូរវាមកពីឥណ្ឌាឬក៏មកពីពូជស្មៅនឹងអាចមកពីឥណ្ឌាឬក៏មកពីវៀតណាមវៀតណាមក៏អភិវឌ្ឍចេញពីឥណ្ឌាដែរហើយពូឥណ្ឌាវាល្បីមុនណាអូខេតោះអញ្ចឹងប្រហែលជាតកូ CO CO1 CO2 ឯនឹងឬក៏ Super Nepia របស់ឥណ្ឌាឯនឹងតោះទៅទៀតស្មៅរបស់ខ្ញុំនឹងទាំងអស់ 30A ស្មៅនេះជាស្មៅប្រភេទរបស់ខាង
ប្រធានការយាយឡៃគាត់យកឲ្យស្មៅខਿੰងក្រាស់ប៉ុន្តែមិនមែនខ្ញុំពឹងលើតែស្មៅហ្នឹងទេខ្ញុំពឹងអឺមិនមែនខਿੰងក្រាស់ទេអ្នកនរគ្នាខਿੰងក្រាស់គាត់មិនអាចអោបបានអញ្ចឹងទេតែអោបហ្នឹងមុតពេញហ្នឹងឡើយវាមានរោមរឹងមែនទែនខਿੰងក្រាស់អឺអ្នកនរគ្នាអាចចូលមើលទៅក្នុងអឺ Facebook របស់ខ្ញុំបានខ្ញុំធ្លាប់ផុសឲ្យ compare ប្រៀបធៀបខਿੰងក្រាស់ជាមួយនឹងប្រភេទ CEO ឲ្យគឺខਿੰងក្រាស់មិនអាចអោបអញ្ចឹងបានទេវាមានរោមរឹងមុតអឺគឺលំមាស់ស្គៀបណាហើយអូខេអញ្ចឹងវានៃពីប៉ុន្តែមិនមែននៃពីគីងក្រាស់ទេតោះទៅទៀតលើច្បាំងផ្អាប់ខ្លះឲ្យច្បាំងខ្លះនិងកាក់ដំឡូងរបស់ក្រុមហ៊ុនដែលគេកែច្នៃម្សៅឆាហ្នឹងខ្ញុំយកកាក់វាមកធ្វើចំណីគោផ្សំជាមួយកតក់ហ្នឹងគាត់ឲ្យស៊ីអឺឲ្យឲ្យវាធំធាត់លឿនព្រោះអីចំណីក្រៅនេះមានធាតុជាមួយនឹងប្រូតេអ៊ីនដំឡូងដែលគាត់ទិញពីសារជាតិរ៉ែគេធ្វើវាស្អាតឆាដើម្បីគោធំលឿនជាងផលប្រយោជន៍បានមកពីការសម្អាតអនាម័យក្រៅគោលោកបានបង្ហូរលាមកគោបញ្ចូលក្នុងបាត់គាត់យកមកស៊ីផ្ទាល់អញ្ចឹងហើយតាមខ្ញុំដឹងគឺមួយតោនដូចជា140 130 140 150 160ហើយកន្លែងខ្លះអញ្ចឹងវាក្បែរនឹង200ដុល្លារដែរអញ្ចឹងក៏ថ្លៃគួរសមដែរហើយលីជាមួយកតក់កតក់លីថា600ហើយអញ្ចឹងមានតែ150ដែរអញ្ចឹងគាត់ចំណាយទៅលើចំណីដែលគាត់លីហ្នឹងរឿងប្រសិទ្ធភាពខ្ញុំអត់ដឹងទេប៉ុន្តែអ្វីដែលគាត់ដាក់ហ្នឹងគឺគាត់ចំណាយលើចំណី1គីឡូអាចនឹង600ហើយអញ្ចឹងច្រើនគួរសមដែរបាទអាចអង្គាសម្រាប់បំលែងជាធម្មពលបញ្ឆេះម៉ាស៊ីនភ្លើងគាត់តែទាញផលពីការលៀងក្រៅរឿងត្រង់ហ្នឹងគឺទាញពីបាយអូកេសអញ្ចឹងបាយអូកេសហ្នឹងគឺត្រូវតែមានស្តង់ដាដើម្បីធានាថានឹងផ្ដល់កេសឲ្យគាត់បានគ្រប់គ្រាន់ណាអញ្ចឹងការធ្វើកេសដែលពីអឹតពីឯកដីអឹតអីហ្នឹងគឺមិនអាចទេរងធំអញ្ចឹងវានឹងលេចជ្រាបទៅអស់តែបើគាត់ប្រើអាកេសសម័យឡូវគឺគេប្រើពីធុងឃ្យូធុងផ្លាស្ទិកធុងផ្លាស្ទិកអីគឺអាចទៅរួចហើយអញ្ចឹងហើយគាត់អាចចំណេញដោយសារគាត់ចំណាយទឹកទៅចំណាយពលកម្មទៅគឺគាត់ចំណេញកាសមកវិញអូខេគាត់ចំណេញតែប៉ុន្តែឡើងប្រាក់ខែកម្មករផងបើឡើងប្រាក់ខែទេគឺការងារហ្នឹងគឺពិបាកមែនទែនបង្កើតជាអគិសនីប្រប្រាស់និងកាកសំណល់ទុកលក់ជូនប្រជាជនយកទៅធ្វើជីជីដាក់ស្រែដូចខ្ញុំទាយទុកមែនគឺគាត់អាចប្រើអាងថ្មអត់ទេអញ្ចឹងប្រសិទ្ធភាពមានប្រសិទ្ធភាពណាការកែដែលទទួលបាននឹងមានប្រសិទ្ធភាពអញ្ចឹងគឺល្អប្រសើរដែរល្អហើយគាត់មិនធម្មតាទេមិនធម្មតាមានន័យថាគាត់បានគិតបានដិតដល់អញ្ចឹងជាងអ្នកដែលខ្ញុំជួបមុនបន្ទាប់ពីខ្ញុំសម្អាតលាងសម្អាតវាហើយខ្ញុំបូមមកលិមួកគោហ្នឹងយកមកដាក់ក្នុងបាយអូហ្គាសសម្រាប់យកមកឆេះម៉ាស៊ីននិងគ្រប់គ្រងលិមួកគោកុំឲ្យវាស្អុយដល់គេកាក់នេះខ្ញុំយកលក់ឲ្យអ្នកស្រុកមកបេ5,000អើឃើញទេហើយត្រឡប់មកក្រោយបន្តិចមកមិញខ្ញុំត្រឡប់នេះឃើញទេអាងស្តុករបស់គាត់ឃើញទេគោ60ក្បាលហើយថងស្តុកប៉ុណ្្នឹងគឺអត់ប៉ោងខ្លាំងទេអញ្ចឹងអ្នកទាំងអស់គ្នាគួរតែយល់ហើយថាកេះដែលទទួលបានវាប៉ុណ្ណាអញ្ចឹងគុំសម័យថាអូគោមកក្រោលទៅប្រឆេះម៉ាស៊ីនបានវាមិនអាចទេវាអាចបានតិចតួចបំផុតតែបើសិនយើងយកទៅដាំបាយដាំអីអូខេអាចទៅរួចតែបើសិនយើងយកប្រឆេះម៉ាស៊ីនកាជាអគិសនីបំពាក់ពេញមកក្រោលមកផ្ទះហើយនឹងប្រើប្រាស់តែម្ដងគឺមិនអាចទៅរួចទេហើយវាអាចទៅរួចក្នុងរបៀបជាប្រើកាសប្រើអីដែរហើយជាក់ស្ដែងគឺ
វាពិតប្រាកដបែបហ្នឹងណាយើងចង់ធ្វើរហូតដល់បច្ចេកម៉ាស៊ីនអូខេមានគោ4-500ក្បាលអូខេឬក៏100-200ក្បាលឬអាចថារៀបផែនការបានមក B5000គេយកធ្វើអីដែរគេយកដាក់ជីក្នុងស្រែក្នុងចការរបស់គេសម្រាប់លាមកគោគឺលាមកគោឬកំប៉ុស្តដែលចេញពី biogas ហ្នឹង biogas ខាងរបស់គាត់ហ្នឹងគឺគាត់យកទៅច្រកទៅលក់ឲ្យគេគឺមួយក្រុង5000រៀលបានថ្លៃមែនទែនហើយកសិដ្ឋានចិញ្ចឹមគោ1000ដែលអនុវត្តក្រមបច្ចេកទេសក្រមហ្នឹងគឺអាចសល់រាប់ពាន់ដុល្លារពីការ1000ឆ្នាំបើមិនបានតម្លៃហ្នឹងគឺថ្លៃមែនទែនប៉ុន្តែវាមានប្រយោជន៍ណាស់អ្នកទាំងអស់គ្នាយើងយកទៅដាំបើស្អីយើងមានសល់ពេលវេលាអីយើងទៅដាំដំណាំឬក៏ទៅដាក់ស្មៅដាក់អីវិញក៏បានដែរសម្រាប់អ្នកដែលមានគុណភាពដីអនអនអញ្ចឹងហើយតែលក់ក៏ឡដែរលក់យកលុយទិញស្មៅក៏ឡដែរពីព្រោះថ្លៃមែនទែនណាមួយការុង5000រៀលគឺថ្លៃមែនទែនគឺអាចយកមកទិញវត្ថុធាតុដើមផលិតចំណីបានពីព្រោះចំណីរបស់យើងគឺថោកជាងអាចគោទៅទៀតអញ្ចឹងអាមួយការុង5000នេះគឺថ្លៃមែនទែនណាថ្លៃមែនទែនអូខេទីផ្សាររបស់កសិករលេងគឹមហួរវិញលោកបានបញ្ជាក់ថាមិនមានការលំបាកទេគឺលោកចិញ្ចឹមគោសម្រាប់លក់រយៈពេល3ខែម្ដងហើយក្នុងម្ដងបាន40ក្បាលលោកបានឲ្យដឹងថាសម្រាប់ជីវភាពក្រុមគ្រួសារមានភាពល្អប្រសើរនិងលោកមានទិដៅពង្រីកការចិញ្ចឹមគាត់អត់និយាយពីចំនួននៃការរបស់គាត់ទេដែលគាត់លក់40ក្បាលហ្នឹងអត់ប្រាប់យើងថាតើចំណេញប្រមាណអីប្រមាណទេប៉ុន្តែសម្រាប់អ្នកអនុវត្តក្នុងក្រុមគឺសម្រាប់គោ40ក្បាលគឺចំណេញដុលកាត់ចំណេញរួចនៃការបំពល់រយៈពេល3ខែអញ្ចឹងចាំមកភ្លេចខ្ញុំកញ្ញាជួយជួយសំតោcalculator what english my english calculator what the heck okay computer វាចង់ស្ទក់ដែរអញ្ចឹង40ក្បាលបើសិនជាធៀបជាមួយអ្នកអនុវត្តបច្ចេកទេសក្នុងក្រុមអញ្ចឹងខ្ញុំវាយយកមជ្ឈមភាគអត់មានអតិបរមាដែលធ្លាប់ប្រូបានក៏អត់មានអបបមាដែលធ្លាប់ប្រូបានទេអញ្ចឹងមជ្ឈមភាគគឺ$2.3 គុណនឹង40គុណនឹង3ខែគុណនឹង100ថ្ងៃចំណេញដុលដែលអ្នកបច្ចេកទេសអនុវត្តបច្ចេកទេសរបស់យើងធ្វើបានគឺ$9,200ក្នុងរយៈពេល3ខែសម្រាប់2គោ40ក្បាលចំណេញដុលមានន័យថាកាត់ចំណីរួចហើយកាត់ចំណាយទៅលើចំណីរួចហើយអញ្ចឹងគាត់មិនដឹងថាចំណេញលើសនឹងឬក៏អត់ទេគោចាំមើលមានគម្រោងចាំមើលតិចទៀតក្រៃលោកគាត់ប្រាប់អូខេទិញដីបន្ថែមទៀតហើយមួយឆ្នាំលក់បាន120ក្បាលបាទ3ខែលក់ម្ដង3ខែលក់ម្ដងម្ដងបានមួយក្បាលណាម្ដងលក់បាន40ក្បាលខ្ញុំផែនការខ្ញុំមានបន្តខ្ញុំឲ្យកូនខ្ញុំរៀនខាងពេទ្យសត្វនិងខ្ញុំរីកចង់រីកឲ្យបានក្នុងគោ1100ក្បាលឆ្នាំក្រោយនេះនិងខ្ញុំទិញដីថែមឲ្យបានចំនួន2ហັດអីទៀតតាមការឲ្យដឹងពីមន្ត្រីបើតាមផែនការរបស់គាត់គឺគាត់អភិវឌ្ឍរហូតអញ្ចឹងចំនួនរបស់គាត់គឺគួរសមហើយគឺច្រើនមែនទែនគឺគាត់ពង្រីកការទិញដីគឺពង្រីកផែនការហើយគាត់ឆ្លាតវៃមែនទែនគាត់បញ្ជូនគាត់អត់
អត់ផ្លេចការបដោះបដាលចំណេះដឹងនេះក៏អត់ផ្លេចការអភិវឌ្ឍការចំណេះដឹងទេអញ្ចឹងគាត់បញ្ជូនកូនរបស់គាត់ឲ្យទៅរៀនកសិកម្មទៀតអញ្ចឹងគាត់គាត់ជាមនុស្សដែលនៅកម្រិតខ្ពស់មែនទែនកម្រិតរបស់គាត់មានន័យថាការយល់ដឹងរបស់គាត់គឺជាកសិករដែលមានចំណេះដឹងខ្ពស់មែនទែនជំនាញផ្នែកផលិតកម្មនិងប្រសពជាបាល់ស្រុកបារាយលោកលេងគឹមគួរគឺជាកសិករម្នាក់ដែលតស៊ូឧស្សាហ៍ព្យាយាមហើយតែងតែសហការជាមួយខាងមន្ត្រីជំនាញនៅពេលមានកើតបញ្ហាផ្សេងៗនិងជាពិសេសប្រជាកសិករនៅតំបន់នេះកំពុងរៀនសូត្រប្រកបមុខរបរចិញ្ចឹមគោតាមគាត់ជាច្រើនគ្រួសារផងដែរនៅពេលកើតមានបញ្ហាផ្សេងៗនិងជាពិសេសប្រជាកសិករនៅតំបន់នេះកំពុងរៀនសូត្រប្រកបមុខរបរចិញ្ចឹមគោតាមគាត់ជាច្រើនគ្រួសារផងដែរស្ថានភាពទូទៅនៅក្នុងខេត្តកំពង់ធំនឹងពញាវិកសិករចិញ្ចឹមគោនឹងទ្រង់ទ្រាយលក្ខណៈគ្រួសារចង់ថយប៉ុន្តែគេចាប់អារម្មណ៍មកលើការចិញ្ចឹមគោរបស់គាត់សំបីតកន្លែងចិញ្ចឹមគោរបស់គាត់នឹងសំសះសាលាហើយពួកកសិករចង់ចិញ្ចឹមដូចគាត់ចង់ធ្វើដូចគាត់ណាថ្ងៃបាទសូមសំណូមពរទៅលើដល់កសិករទាំងអស់គ្នាសូមចំណាប់អារម្មណ៍ទៅលើកន្លែងកសិដ្ឋានលេងកំហួនេះបាទហើយកសិករដែលចង់ចិញ្ចឹមគោសូមមកមើលកន្លែងគាត់ទៅហើយសូមបងប្អូនដោយសារខ្ញុំបានមើលវីដេអូហ្នឹងហើយគាត់ឃោសនាឲ្យយើងទៅយកកសិដ្ឋានរបស់គាត់ជាគំរូអញ្ចឹងក៏ល្អដែរពីព្រោះរៀនពីគាត់ណារៀនពីការសង់ទ្រុងក្រោលរបស់គាត់គឺកាត់បន្ថយការចំណាយមែនទែនហើយបើសិនបើយើងមិនត្រូវការបាយអូកាសទេក៏កុំគួរចាក់សាបដែរយើងអាចកាត់បន្ថយយកលុយទិញគោបានច្រើនដែរហើយសំភារៈដែលគាត់ប្រើទៅលើទ្រុងក្រោលគឺល្អមែនទែនហើយទៅមើលតើគាត់អភិវឌ្ឍដល់ណាហើយហើយមកនេះខ្ញុំទាំងអស់គ្នាមកអីឆាតចូលមកប្រាប់ពួកទាំងអស់គ្នាហើយខ្ញុំនឹងមានប្រកាសបន្តទៅទៀតអូខេហើយការអភិវឌ្ឍរបស់គាត់គឺល្អមែនទែនការផែនការរបស់គាត់នៅការពង្រីកចំណេះដឹងនឹងគឺជារឿងត្រឹមត្រូវមែនទែនហើយមិញបងប្រុសម្នាក់ក៏ជាមន្ត្រីពេទ្យមន្ត្រីពេទ្យមន្ត្រីដែលតាក់ទងនៅក្នុងការិយាល័យបសុសត្វរបស់មន្ទីរកសិកម្មខេត្តនឹងគាត់ក៏បានស្នើសុំឲ្យយកកសិដ្ឋានរបស់គាត់ជាគំរូកសិដ្ឋានរបស់បងប្រុសពូម្នាក់នឹងជាគំរូអញ្ចឹងយើងក៏អ្នកដែលនៅខេត្តកំពង់ធំក៏គប្បីទៅមើលទៅអីដែរពីព្រោះការអនុវត្តល្អប្រសើរល្អមែនទែនល្អមែនទែនតស៊ូចិញ្ចឹមដោយគាត់ទៅហើយគាត់ចិញ្ចឹមតាំងពី2ក្បាលដល់60ក្បាលតែរឿងការព្យាយាមយើងមិនបាច់ទៅរកការងារណាធ្វើទេយើងព្យាយាមដោយគាត់ទៅយើងមានការងារធ្វើហើយមិនបាច់ចាំចាំចំណាក់ស្រុកទៅឆ្ងាយទេហើយរឿងការចិញ្ចឹមសត្វនឹងយើងមិនបាច់ចាំចំណាយដើមទុនធំទេមានដីផែគាត់មួយតើ30អាគាត់ចិញ្ចឹមគោបាន60ក្បាលសំខាន់បំផុតគឺលើកសិករព្យាយាមដោយគាត់ទៅវីដេអូក៏ចោះហើយដែរបងប្អូនឥឡូវខ្ញុំសូមមេកឲ្យសូមមិនចង់និយាយអង់គ្លេសប៉ុន្តែខ្ញុំសូមបញ្ចប់ conclusion បញ្ចប់អញ្ចឹងគឺអ្នកទាំងអស់គ្នាគួរតែយកគំរូទៅការសង់រោងក្រោលត្រង់របៀបគាត់គុំចំណាយទុកលុយទិញគោហើយសង់ធ្វើម៉េចឲ្យបានសសរចម្រៀងនៅសសរកន្លងខ្ពស់ជាងនឹងទៅពីព្រោះ heat stress ហើយការសាងសង់រោងដែលដាក់គោ60ក្បាលចូលគ្នាអញ្ចឹងវានឹងបង្កើត stress កម្ដៅអញ្ចឹងបង្កបញ្ហាមែនទែនអញ្ចឹងអ្នកទាំងអស់គ្នាគួរតែ
លើករលខ្ពស់ជាងនឹងហើយកាប់បន្ថយមួយក្រោលមួយក្រោលនឹងដាក់មួយត្រង់នឹងគឺដាក់គោតែ25ក្បាលអីបានហើយនៅក្នុងលក្ខខណ្ឌប្រទេសខ្មែររបស់យើងការដាក់ដល60ក្បាលនឹងឈឺក្បាលមិនខានទេអ្នកចិញ្ចឹមហើយសម្រាប់អ្នកដែលមានកសិដ្ឋាននៅឆ្ងាយដូចយើងទៅមើលម្ដងអញ្ចឹងការសង់ត្រង់នៅក្នុងនឹងគឺជារឿងចាំបាច់ចាគាត់មិនអត់មានត្រង់ទេគាត់មានតែក្រោរោងរោងនៅក្នុងក្រោលរបស់គាត់មានមិញមាន3 4រោងតែគេថតតាមរោងនឹងទេហើយគេថា60ក្បាលប៉ុន្តែប្រហែលជាគោវេទនាបាត់អស់ខ្លះមិនដឹងខ្ញុំឃើញនៅក្នុងនឹងតែប្រហែលជាប្រមាណក្បាលដែរហើយដោយសារយើងនិយមណាយើងនិយមគ្រប់គ្រងកសិដ្ឋានពីចម្ងាយមិនអ្នកមានលុយអត់សូវដេកអនុវត្តផ្ទាល់ទេប៉ុន្តែការអនុវត្តដាក់លីចូលគ្នាអញ្ចឹងអត់ត្រឹមត្រូវទេសម្រាប់អ្នកអនុវត្តអ្នកដែលមិនមាននៅក្នុងក្រោលនឹងជាប្រចាំអញ្ចឹងយើងគប់បីធ្វើត្រង់នៅក្នុងនឹងដើម្បីគ្រប់គ្រងអ្នកអនុវត្តការងារហើយប្រសិនបើយើងមិនត្រូវការឡជីវៈអ៊ូស្មានទេការស្រោចលាងបោសច្រាស់ហ្នឹងគឺលុបចោលទៅគឺការហ្នឹងគឺចំណាយច្រើនមែនទែនទៅលើទឹកទៅលើអីហ្នឹងដូច្នេះហើយបើសិនយើងដូចខ្ញុំនិយាយអញ្ចឹងគឺលុបចោលទៅប៉ុន្តែបើយើងមានលទ្ធភាពវិនិយោគទៅលើអោអ៊ីវាចអីមានលទ្ធភាពវិនិយោគទៅលើអោសេរីកាមេរ៉ាទីសិន Now ចាញ់មកហើយច្រឡំទាត់មួយជើងមិនយកដាក់ចិត្តពេកអីចាអូខេអោយកទៅប៉ុណ្្នឹងតាដល់ណាយចង់ផ្លេចបាត់អូខេបើយើងមានលទ្ធភាពវិនិយោគទៅលើឡជីវៈអូស្មានយើងក៏ធ្វើដូចគាត់ទៅហើយប៉ុន្តែការគ្រប់គ្រងពលកម្មកុំឲ្យស្មុគស្មាញពេកព្រោះយើងត្រូវការគេថាពលកម្មដែលមិនមានចំណេះដឹងទៅយើងត្រូវការកម្លាំងពលកម្មមិនសូវត្រូវការអ្នកជំនាញអីទេអញ្ចឹងកម្លាំងពលកម្មដែលគាត់មានចំណេះដឹងទៀតការអនុវត្តសំញាំពេកធ្វើគាត់ឈឺក្បាលគាត់មិននៅជាមួយយើងទេអញ្ចឹងមួយចំណុចរងរួចហើយការដាំស្មៅអូខេការដាំស្មៅឲ្យស៊ីស្រស់គិតឡើងវិញដែរអញ្ចឹងនៅក្នុងកសិដ្ឋានមួយដែលគ្មានគ្រឿងយន្តកសិកម្មដូចគាត់យើងមិនគួរដាំស្មៅជ្រុះឲ្យស៊ីស្រស់ទេពីព្រោះ60ក្បាលឈឺក្បាលមែនទែនណាជ្រុះគោមួយក្បាលបើសិនជាគោមួយក្បាលស៊ីឧទាហរណ៍ថា10គីឡូក្រាម60ក្បាល600គីឡូអញ្ចឹង600គីឡូក្រោកពីព្រឹកជ្រុះឬក៏ជ្រុះពីល្ងាចរៀងរាល់ថ្ងៃណាអញ្ជូនជ្រុះកាត់រាល់ថ្ងៃវាជា cycle មួយវាគឺជាវដ្តមួយដែលវាធ្វើឲ្យសំញាំដល់អ្នកអនុវត្តអញ្ចឹងយើងក៏បីឆ្នៃហើយយកស្មៅនឹងទៅឆ្នៃឲ្យងាយស្រួលដល់អ្នកអនុវត្តជាងនឹងសម្រាប់ការអនុវត្តបែបនឹងជោគជ័យទៅតាមតំបន់ហើយក៏បរាជ័យទៅតាមតំបន់ដែរប៉ុន្តែដើម្បីងាយស្រួលហើយប្រកាសថាជោគជ័យគ្រប់កន្លែងណាយើងត្រូវតែអនុវត្តឲ្យខុសប្លែកពីនឹងបន្តិចដោយសារតែគាត់ជោគជ័យបែបនឹងគឺគាត់អនុវត្តបែបនឹងណាយើងមិនមែនមានន័យថាយកទៅអនុវត្តកន្លែងយើងជោគជ័យទេអញ្ចឹងសូមអ្នកទាំងអស់គ្នាកុំទាន់ប្រញាប់វិនិយោគប៉ុន្តែត្រូវតែប្រញាប់ចំណាយធ្វើការចំណាយតេស្តសាកល្បងបច្ចេកទេសនឹងចាប់ដើមពីគោមួយក្បាលពីរក្បាលឬក៏3ក្បាលយ៉ាងច្រើនយ៉ាកុំឲ្យខាតឬក៏ចំណេញកុំចង់ចំណេញភ្លាមចាំអរគុណច្រើនអ្នកទាំងអស់គ្នាវិញមែនទេវីដេអូថ្ងៃនេះចំណាយពេលវិញមែនទេអញ្ចឹងសង្ឃឹមតែអ្នកទាំងអស់គ្នាអាចមើលដល់ទីបញ្ចប់ហើយអរគុណច្រើនហើយថ្ងៃក្រោយជួបគ្នាទៀតវីដេអូប្រហែលនឹងកាលណាដែរយើងអត់មានពេលថតវីដេអូខ្លួនឯងអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ